ទី1បង្គោលក្រហមខឿនសីហាបង្គោលខៀវបាទគឺកីឡាករអធិជ័យច័ន្ទរាជទាត់មួយពីសីហាទាត់លើពីសីហាដរិចមួយលើក្រៅពីសីហាអាយូមើរៀងរើកពុះកពើប៉ុនគ្នាល្អណាបាទចេញមកអស់មកបាទទាត់ក្រៅមួយពីអធិជ័យដរិចឆ្វេងស្ដាំពីសីហាដរិចឆ្វេងថែមស្ដាំមួយទៀតពីខឿនសីហាទាត់លើមួយពីអធិជ័យច័ន្ទរាជដរិចឆ្វេងស្ដាំទាត់ក្រោមសងទៅវិញពីបង្គោលខៀវសីហាលូកលើលូកក្រោមទាត់មកជើងក្រោមសងវិញពីអធិជ័យចេញមកចាំការទៀតបាទលេងមកអស់មកដល់ចេញទៀតឲ្យដូរកម្ដាប់ដៃគ្នាបាទកុំឲ្យចាញ់បងប្អូនគូ1គូ2បាទចំកណ្ដាលសង្វៀនតិចបាទបន្តការប្រកួតទៀតអ្នកចេញមួយជើងម្នាក់ទាត់មួយជើងពីអធិជ័យសងទៅវិញទាត់មួយជើងទៀតសីហាគេល្អដៃអធិជ័យល្អជើងមកយ៉ាងម្នាក់មកផ្លែម្នាក់មកក្បាច់ម្នាក់ទាត់ជើងក្រោមសងលើពីដៃវិញទាត់មួយជើងទៀតទាត់លើមួយទៀតពីសីហារិចឆ្វេងស្ដាំទាត់ជើងក្រោមពីអធិជ័យឲ្យជួយណែរិចឆ្វេងថែមស្ដាំសងមកដៃឆ្វេងទាត់ជើងក្រោមអាយញយយ៉ាងណាចេះទាត់មួយជើងទៀតពីអធិជ័យធាក់ចេញមួយជើងទៀតពីអធិជ័យមួយចូលលូកឆ្វេងទាត់ជើងក្រោមមួយទៀតចេញអីទៀតធាក់ចេញមួយសីហាទាត់មួយជើងទៀតពីអធិជ័យអូហូណាទៅទៀតរិចឆ្វេងស្ដាំទាត់ជើងក្រោមពីអធិជ័យធាក់ចេញមួយប្រចង្វាក់មួយទៀតរិចឆ្វេងថែមស្ដាំពីសីហាទាត់ជើងក្រោមទាត់មួយជើងពីរជើងទៅទៀត3ជើងអូយអូចាចង់ធូកង់ហើយបន្តការប្រកួតទៀតអត់អីអធិជ័យសម្លឹងឃើញយ៉ាងណាចេះសង្ស័យទឹកមួយឬយ៉ាងណាទឹកមួយជើងទៀតទៅទៀតលូកឆ្វេងថែស្ដាំបោះជង្គង់ពីសីហាទឹកមួយជើងអាយ៉ាសិលគ្រូអាយ៉ាកណ្ដាលថតពោះទាត់កុំអីទៅមួយជើងដែរទឹកមួយជើងទៀតអីជួយមកសមួយជើងនេះដូចជាចំប្លង់ល្អម្រៀងណាបាទកលេចទៅមកឆ្វាច់មកជើងផាច់បាទអូហូបាទនេះសុំពេលសម្រាប់បន្តិចសិនបាទលោកពូម៉ាឥឡូវក្រុមការងារបាទសរេទៅមែនបាទចាំមើលបាទមើលពីក្រោយមើលមិនឃើញបាទអូចំដែរបាទចំនេះឡាត់ងោពេញមកប្រអប់ជើងអត់អី17វិនាទីចុងក្រោយបាទបង្គោលសសិនបាទលោកអាជ្ញាកណ្ដាលព័ត៌មានមួយបាទលើណាបាទស្ដាប់ហើយហាបំផុតអរគុណបន្តការប្រកួត17វិនាទីចុងក្រោយអ្នកចេញមួយអធិជ័យដើរចូលទៀតទាត់មកជើងឆ្វេងពីសីហាទាត់ជើងក្រោមពីអធិជ័យលុបម្ដាយពីដៃគ្រាអោតមួយជង្គង់ពីសីហាជង្គង់ពីអធិជ័យសងវិញម្ដាយមកជង្គង់ដួលចាប់ទឹកទី1បាទឥឡូវរូបភាពយើងបានមកដល់ហើយនេះមកដៃចូលពេញបាទសៀតផ្កាពីអើយបាទខូនសីហាទាត់ជើងក្រោមពីអធិជ័យច័ន្ទរាជ3ខាងលើពីសីហាបាទសីហានេះគឺកណ្ដាំដៃល្អមែនតើនេះឆក់ឆ្វេងពីអធិជ័យកាប់ភ្លឺមួយគេកាប់កូនជួយម៉េចបាទកាប់ឡើងដាច់បាទចង់ដាច់ទៅហើយបាទជើងក្រោមទាត់យកពីអធិជ័យច័ន្ទរាជទាត់ថែមមួយទៀតទៅនេះបាទកាប់មកជើងឲ្យទាត់មកជើងនេះពេញប្រអប់ជើងគឺទាត់ចំតឡោការពារតែម្ដងអ្នកឲ្យទឹកចេញក្រៅកម្ពុជាថ្នាលគុណខ្មែរគូពិសេសទី4ទឹកទី2គូពិសេសទី4ទឹកទី2 round 2បាទតោះវាយម្ដាយតត់ជើងក្រោមវាយម្ដាយពីសីហាអធិជ័យធាក់ចេញបាញ់មកកែអធិជ័យតត់ជើងក្រោមពីអធិជ័យធាក់ចេញពីអធិជ័យ
bay mà đáy tọt mà chơi tiên bị thì chơi gian riêng còn xây hà đai châu bay mà đáy chết bị đáy bị con xây hà bay mà đáy bị xây hà bị đáy nu châu cái năm nay mà con xây hai bay đáy tọt chân cầu bị đáy chỗ chắc chạ cho cung bị con xây hà đó lúc mà đáy pi đáy tọt chân cầu bây giờ thì chơi chạ cho cung bị con xây hà chạ cho cung bị xây hà áo chộp mà lúc anh nha cái đá chạm chơi sân hoạt mà chừng lúc chơi bây giờ thì chơi tọt chân cầu bây giờ thì chơi bay mà đáy pi con xây hà tay chân cầu bay mà đáy tiếp pi đáy tọt chân cầu mau quật mà đáy tiếp ôi bay mà đáy tiếp pi con xây hà cho chập chạ cho cung bị xây hà chạ cho cung bị con xây hà chạ cho cungก็รอจ่าจิโกไปก่อนเลยฮะจ่าจิโกไปก่อนเลยฮะจ่าจิโกนู่จ่าจิโกจ่าจิโกโอ้โหยังไม่ได้ป่ะจ่าจิโกไปก่อนเลยฮะดูเมื่อเรื่องไรใหญ่เคลียร์แมนอัดใส่สรูเต้หน้าโจไปก่อนเลยฮะช่วยเองสนำพดไปก่อนเลยฮะช่วยเองสนำไปก่อนเลยฮะโจปิงกันเลยอาจจะเจอยันเรียนช่วยสนำเด็ดไปก่อนเลยฮะเฮ้ยเจนนายโจตอดเชือกกรามซ้อมมาไปลูกปวดตักให้ก่อนลูกข้างเลยซ้อมมาไปกระปุงแต่มันเตยโดดกระดับไปตอดเชือกกรามปีอาติเกยเอาอัดเบียนสกรรมมาเพียบโลกอัญญากระดาจำยายจิงสันบอลต่อเตียดไว้มาได้เรียมงะกรอยมันติดตอดเชิงกราวไม่อาติเจยตอดมาเชิงเตียดไม่อาติเจยตอดมาเชิงไม่คอนเลยฮะไปมาได้ปีคนไฟหาจับเชิงไปเลยวิ่งได้โจไปหาที่ใจการเรียนไปมาได้จัดตึกตีปีเคยจะเดี๋ยวรูปพีฟสโลโมชั่นตัดมาเชิงจะโลมวยตัดมาเชิงเดียดปีอาทิใจใส่หางดังอาเฮียนไวไปยาวนี่เดี๋ยวช่วยสนามนี่ตัดมาเชิงที่เป็นอาทิตย์จีนี่ตัดกับเชิงกระมาบ้านเรื่องนี้เลยจังไอ้ไปไงมุนต้องอยู่เฮียงอาเธอตอนเธอกะเละอะไรเธอกะเละไว้ตัดมาเชิงที่เป็นอาทิตย์จีใส่หางตัดเลือดโจกับจังกอมวยไปโอ้ยมาเชิงใบไม่นี่ปีใส่หางมันธรรมดาเลยจับตักตีปีจับมาอดตักตีใบนี่มากันแต่กระกราวกันในเอ่ยตึกเจ้งกระเคมโบเดียธนาก้นขมายกูไปเสตีบุญตึกตีใบเจี๋ยตึกได้ปลอดกูไปเสตีบุญตึกตีใบเจี๋ยตึกได้ปลอดบังเกิดกระหอบเขินเสียหาบังเกิดเขียวอาจมีเจจันเรียนได้ช่วยสนามลูกโจปีเสียหาบันไดเทียนสองกระดับได้ปีอาทิตย์ใจตัดเชือกครามสามโดกระดับได้เอาเครียดจะคงบุยปีเตอร์เวตเมาลำจะคงจะมาลงอัญญากระดาเทือกกาบำใบเร็กมวยกิจพอดตัดเลยอัดไอ้เนี่ยมาเชื่อมันไปตั้งใจใส่หาในแต่มันไอ้แจกจะคงพลามวยซองจะคงตื่นจะคงเบิร์นอัดสังเวียนกัดตัวตั้งใบมาเงือบไอ้ยะอัดจังต่อเทียนตักใบตอดมาเชิงเทียนได้ช่วยสนามเทียนพิอาทิใจแทะใจพิอาทิใจจันเรียกกิจพอดมวยปีเซฮากระพงสำลังมือตดมาเชิงเทียนพิอาทิใจจันเรียกเซฮาตดฟองไว้เชิงคราวมาเชิงได้เชิงไอเทียนสำลังมือตักไปเล่นมาออดได้ตดมาเชิงจับเชิงมาปีเซฮาอัดไออร่อยเชิงเป็นพอด
បាទចំក្រាសវៀតបន្តការប្រកួតដូរដៃគ្នា1 2តបមកចូលទៀតអូតើលោកអាយ៉ាកដាកវីដៃហើយជើងទី1អត់អីជើងទី2នេះធ្វើឲ្យសីហាអូយអ្នកឈ្នះសបាយតែសំខាន់បាទគេហៅថាអ្នកបាទចាញ់នេះសន្លឹកធំឲ្យមកជើងបាញ់មិញនេះអូយធ្ងន់ណាស់ឥឡូវលោកគ្រូពេទ្យកំពុងសម្រួលអុយជួយ2ជើងណាបងប្អូនបាទដើមទឹកទី3នឹងអធិជ័យដាក់មកជើងដែរតែសៃហាអត់អីតែមួយជើងនេះទៀតបាទមួយជើងនេះអូយមកសុំស្រូតទេដៃមួយទៀតមកអស្ចារ្យមែនទែនបាទអស្ចារ្យមែនទែនបាទសូមរូបភាព slow motion ចេញទីមកសម្រាប់នៅការប្រកួតនេះបាទនេះវៃមួយដៃពីសីហាមួយដៃស្ដាំពីសីហាទាត់កាត់ទៅវិញពីអតិជ័យនេះបាទមកជើងអត់ទាន់អីបាទទាត់មកជើងទៀតបាទនេះមកជើងពេញកំភ្លៀងអូយនេះពេញទឹកខ្សាយម៉ាំងព្រឹសអូយបាទញ៉ាក្រាលលឿនមកដល់នេះលឹបអូយបាទអស្ចារ្យរន្ទះជើងកັບចានេះលឹបដួលទៅភ្នែកណោះបាទលោកអាញាកដាសវេតនផ្ទះដៃមួយមកបងប្អូនបាទសប្តាហ៍នេះល្អមើលតាមពីគូទី1ទៅបាទឥឡូវនេះទទួលបានដើរអាញាសឹកបន្ថែមបាទកីឡាករឡើងមកអត់វាយគឺបាត់មុខពីសង្គ្រាមតែម្ដងបាទអូតាំងគូទី1មកក៏ជក់ចិត្តសម្រាប់បងប្អូនជាកីឡាករថ្នាលគូទី3ឯណោះវិញយើងឃើញថាសម្រាប់បាទគេហៅថាគម្រួបសងសឹកក៏សម្លាប់ឥឡូវនេះគូនេះកាន់តែជក់ចិត្តទៀតមិនធម្មតានោះទេពេលវេលាបន្តប្រកួតទូរទស្សន៍ជូនគណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណជួយជំនះបានទៅលើកីឡាករបង្គោលខៀវដោយផ្ដួលបង្គោលក្រហមឲ្យសន្លប់នៅក្នុងទឹកទី3អបអរសាទរ